បាទទស្សនាការប្រកួតរវាងកីឡាករច័ន្ទប៊ុនហឿននិងកីឡាករមឿនមីឃាដែលការប្រកួតគឺថ្ងៃទី21ខែកក្កដាឆ្នាំ2024ខ្ញុំបាទតល់គឺទស្សនានៅផ្នែកជាម៉ោង3បាទរវាងកីឡាករទាំងពីរនេះខ្ញុំមើលតែតាមកញ្ចក់ទូរទស្សន៍បាទខ្ញុំបាទអត់ដឹងទេហើយក៏បានចោតដូចជាគិតថាកីឡាអញ្ញាកណ្ដាលគឺគាត់អត់ល្អទេបាទគាត់កាន់ជើងមួយខាងអញ្ចឹងបាទប៉ុន្តែបើពេលបានទស្សនានៅវីដេអូមួយនេះភ្លាមគឺខ្ញុំបាទឃើញថាមើលមីឃាបាទត្រូវមួយជើងចំកញ្ចឹងកចំកជីនេះបាទកូនមីឃានេះគឺធ្ងន់ណាស់បាទធ្ងន់ណាស់គាត់ឡើងសើបាទឡើងអត់ចង់រួចទេដូចទៅសាយទាអញ្ចឹងបងប្អូនណាបាទហើយអាញាកដាគាត់រាប់ហ្នឹងគឺមើលមីឃាគាត់ងូក្បាលប៉ុន្តែគាត់អត់បានដើរមកទេហាក់បីជាគាត់ហ្នឹងក៏ប៉ុន្តែមិនទាន់ដឹងខ្លួននៅឡើយបាទហាក់បីជាគាត់ហ្នឹងគឺនៅស៊ីសើនឡើយទេបាទប្រសិនឲ្យគួរទៀតគឺអាចធ្ងន់ជាងហ្នឹងអញ្ចឹងឃើញថាអញ្ញាកដាគាត់ធ្វើគឺត្រូវហើយណាតើសម្រាប់បងប្អូនគិតយ៉ាងណាដែរបាទសូមជួយបញ្ចេញទីផងបាទសូមអរគុណ